สุดได้บางปนถึงออกเนี้ยนี่จะสกัดมาเพียบของการจุชกังหัลมันนี่เวกโคยบาบางปนเชิงบาสันจะบางปนนาเดเมนถึงหัลโคยไอ้ไอมือวิดีโอนี่บ้างวิจัยจำได้ดังมวยสำหรับบางปนได้ช่องจุชกังหัลหรือคลุนเองมันจะไม่ตรวจเชียงบางปนไอมือวิดีโอนี่ให้บางปนหนึ่งอาจจะเชิงบาสันจะบางปนไปจัดวิดีโอมินิสมบางปนช่วยเจียวรวมกับ subscribe ยำหนึ่งมือพ้องดำไปบางปนตัวบ้านเอาวิดีโอกรอยๆเตี้ยเชิงบางปนมือเลยเต้าเชิงปัญหาเด็กขยบ้าขณะเด็กบางปนด่าเต้าเวลมุนบงรวมกับเวลซอเวลือสเลนเนื้อเชิงคือโมบิบ้าเอ้ยขณะเด็กยังดอใจเฮ้ยเนี่ยออกเนี่ยก็พยายามดักขัดหมกขัดดักเลนเยอะอักเลนสลับถึงหัลพ้องขณะเด็กยังดอต้องบ้านขัดต้องบิดเฉยจังวิดเฟอร์ยังดอให้เป็นตึงขณะยังขาดต้องดอต้องเป็นขณะเดนเน็ตออกเนี่ยดอวิไอจังได้ดมเพลิงเฟอร์ยังจูเดิมขณะได้ดมเพลิงคือยังประบะต่อมันตีไปคลาดได้แต่มอเตอร์ไซค์ตีแต่ไปคลาดเทียดคือได้เจริญมันตีขณะเดยังต่อบ้านเกิดประเทศแบบต่อมันบ้านตีมีแต่ติงดมทำไมอยู่มาดูขณะติงดมทำไมอยู่มาดูคือวิอัดชนังตีคือดมไปทลายจังมีแต่การเฟอร์บ่อยยืงคือปรองประหยัดออกเนี่ยได้เนี่ยออกเนี่ยตอนจะถนอมตีผมโซ่คลังปีแต่คลังปีเฟอร์วิได้ดมเพลิงเฮ้ยใบเด็ดออกเนี่ยดอกเชนเฮ้ยรูปบะมันบ้านเนี่ยออกเนี่ยไอโจลคอมเมนต์ในขนมYouTube របស់ខ្ញុំកន្លែងខ្ញុំគឺមានលក់បាក់ដែរឥឡូវអ្នកទាំងអស់គ្នាមើលតើនេះខ្ញុំដោះចេញហើយបន្ទាប់ដោះចេញយើងជូតវាស្អាតតាមពិតបាក់របស់វាគឺមិនក្របទេខាងក្រោយគឺវាអត់អីទេតែវាដោយកង្ហាលដែរពេលខ្លះវាអាចនឹងខូចទាំងពីរប៉ុន្តែពេលខ្លះវាអាចខូចតែមួយបងប្អូនមើលទៅបើសិនជាវាខូចទាំងពីរយើងដូរទាំងពីរប៉ុន្តែបើសិនជាវាខូចតែមួយយើងដូរតែមួយបានហើយយើងមិនបាច់ដូរទាំងតែបើសិនជាអ្នកទាំងអស់គ្នាដោះទៅវាតឹងពេកអ្នកទាំងអស់គ្នាអាចយកសង្ឃុំមកចាក់វាបានខណៈដែលយើងចាក់វាទៅវាធ្វើឲ្យអាការច្រេះនៅក្នុងបាក់ហ្នឹងវាជ្រាបអញ្ចឹងយើងអាចដោះវាមកធូរប៉ុន្តែបើសិនជាបងប្អូនអត់ចាក់ទេវាតឹងខ្លាំងពេកយើងដោះមកវាអាចនឹងប៉ះពិលដល់ដុំភ្លើងដែរអញ្ចឹងនេះជាវិធីសាស្ត្រក្នុងការដោះបាក់អ្នកទាំងអស់គ្នាយកដេកស្រួចមួយមកហើយឆ្កឹះកលឹះរបស់វាគឺវាមាន4អញ្ចឹងខ្ញុំដោះចេញហើយគឺបាក់នេះគឺវាខូចមួយក្របហើយកង្ហាលដែលខ្ញុំកំពុងតែបង្ហាញនេះគឺវាខូចតែមួយក្របទេហើយមួយក្របទៀតគឺវាអត់បានខូចទេនេះគឺជាបាក់ថ្មីដែលខ្ញុំយកមកដូរឥឡូវខ្ញុំធ្វើការដាក់បាក់ថ្មីដែលខ្ញុំត្រូវដូរវាហើយយើងត្រូវដាក់តំណឹបវាម្ដងមួយហើយដេកសង្កត់បាក់ហ្នឹងគឺយើងត្រូវតែពត់វាត្រង់សិនដើម្បីឲ្យវារឹតទៅវាជិបល្អហើយដេកលឺវាគឺយើងត្រូវពត់ឲ្យត្រង់ដែរដើម្បីយើងដាក់ចូលទៅគឺវាបានត្រង់អ្នកទាំងអស់គ្នាមើលទៅបើឆ្លល់កន្លែងណាអ្នកទាំងអស់គ្នាអាច comment សួរខ្ញុំបានខ្ញុំនឹងឆ្លើយតបអ្នកទាំងអស់គ្នាក្នុង comment តែបើយើងដាក់រួចហើយគឺយើងត្រូវតែយកដេកសង្កត់វាឲ្យចូលស៊ុបល្អបន្តមកទៀតយើងយកទាំងកាប់របស់យើងទាំងកាប់មាត់វិញគឺយើងច្បាច់វាដើម្បីឲ្យកលឹះវានោះគឺវាអឹបមកវិញបន្ទាប់ពីយើងដាក់កលឹះវាចូលហើយយើងរៀបដុំភ្លើងវាចូលមកអញ្ចឹងដូចខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នាម្ដងទៀតអញ្ចឹងគឺកាលណាដែលយើងរៀបចូលយើងត្រូវតែប្រយ័ត្នវាមែនទេដុំភ្លើងហ្នឹងកាលណាដែលវាដាច់លុះតែមอเตอร์ไซค์គឺវាអាចនឹងពិបាកក្នុងការជួសជុលរបស់យើងហើយអញ្ចឹងគឺយើងត្រូវតែប្រយ័ត្នវាហើយបន្ទាប់មកទៀតគឺយើងត្រូវតែយកដុំភ្លើងកណ្ដាលរបស់វាហ្នឹងគឺយើងលាបផ្លាញ់គោវាស្អាតមកហើយយើងញ៉ាត់ចូលទៅបន្ទាប់ពីយើងដាក់ដុំកណ្ដាលរួចហើយយកអាកណ្រូបក្រោយ